ព្រឹកក្បាលខ្ញាក់ខ្ញាក់បុរសម្នាក់លួយកោតមាសពីវត្តទៅនៅមិនសុកយកទៅប្រគេនលោកវិញចុងក្រោយសមត្ថកិច្ចចាប់បាយខ្នោចជនសង្ស័យជាចាម្នាក់បានធ្វើសកម្មភាពលួយកោតអំពីមាសរួមនឹងគ្រឿងអលង្ការមាសនៅក្នុងវត្តព្រៃកោនិងវត្តចំបក់មានជ័យស្ថិតក្នុងភូមិសាស្រ្តឃុំលំហាញនិងឃុំសំរោងលើនៃស្រុកអង្គស្នួលខេត្តកណ្ដាលត្រូវបាននគរបាលស្រាវជ្រាវខត់ខ្លួនបានចំពោះវត្ថុដែលលួយបាននោះមួយចំនួនត្រូវបាន ជនសង្ស័យយកទៅលក់យកលុយដល់ស៊ីចាយសប្បាយហឺហាអស់គ្មានសល់រីឯវត្ថុមួយចំនួនទៀតពុំបានលក់ទេដោយឃើញស្អាតពេកជនសង្ស័យរូបនោះបានយកទៅទុកក្នុងបន្ទប់ជួលដែលខ្លួនស្នាក់នៅរួចឲ្យធូកទៀនក៏រົບបោជាប៉ុន្តែមិនបានសុខឡើយគឺយប់ណាក៏តែងតែដេកយកសុបិនអាក្រក់រាល់ថ្ងៃនោះ ទើបជនសង្ស័យបានយកទៅប្រគេនព្រះសង្ឃនៅឯវត្តផ្សេងមួយទៀតការចាប់ខ្លួនជនសង្ស័យខាងលើបានធ្វើឡើងនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2021ដោយកម្លាំងនគរបាលស្រុកអង្គស្នួលសហការជាមួយកម្លាំងនគរបាលក្រុងតាខ្មៅកម្លាំងនគរបាលស្រុកកណ្ដាលស្ទឹងនិងកម្លាំងការិយាល័យប្រមត្តនកម្រិតស្រាខេត្តកណ្ដាលព្រមទាំងកម្លាំងនគរបាលខណ្ឌជ្រោយចង្វារីទនីភ្នំពេញផងដែរជនសង្ស័យមានឈ្មោះទីឌីណាភេទប្រុសអាយុ24ឆ្នាំជនជាតិខ
ខេត្តកណ្ដាលគ្មានសារធាតុញៀនក្នុងទឹកនោមនោះទេដោយឡែកជនរងគ្រោះគឺជាព្រះចៅអធិការវត្តទាំងពីរខាងលើមួយព្រះនាមជួននេមព្រះជន66ព្រះវស្សាជាព្រះគ្រូចៅអធិការវត្តកោសឹងសាវ័នហៅវត្តព្រៃកោស្ថិតនៅភូមិព្រៃកោឃុំលំហាច់ស្រុកអង្គស្នូលខេត្តកណ្ដាលពីរព្រះនាមស្ងួនផនព្រះជន58ព្រះវស្សាព្រះគ្រូចៅអធិការវត្តចំបក់មានជ័យស្ថិតនៅក្នុងភូមិស្វាយឧត្តមឃុំសំរោងលើស្រុកអង្គស្នូលខេត្តកណ្ដាលប៉ុន្តែព្រះអង្គមិនបានដាក់ពាក្យបណ្ដឹងនោះទេនគរបាលដកហូតយកបានវត្ថុតាងរួមមានមួយកោធ្វើអំពីមាស1និងព្រះសារីរកធាតុមួយគ្រាប់2ម៉ូតូមួយគ្រឿងម៉ាក Honda Scoop 2 Series ឆ្នាំ2023ពណ៌ខ្មៅពាក់ស្លាកលេខភ្នំពេញ1 KI 5419និងទូរស័ព្ទមួយគ្រឿងម៉ាក iPhone 11ពណ៌ស្វាយចំណែកឯវត្ថុដែលបាត់បង់នៅក្នុងអំពើចោរកម្មនេះមានមួយកោធ្វើអំពីមាស1 2បន្តោងយុទ្ធការខ្សែកធ្វើអំពីមាស1 3កោធ្វើអំពីមាសមានដាំត្បូង1និងចិញ្ចៀនមាស1វងសមត្ថកិច្ចបានដឹងថាកាលពីកន្លងដើមខែកញ្ញាឆ្នាំ2024វេលាម៉ោង12ថ្ងៃត្រង់មុនពេលកើតហេតុមានពុទ្ធបរិស័ទមួយនាក់មិនស្គាល់អត្តសញ្ញាណភេទប្រុសអាយុប្រមាណ29ឆ្នាំបានមកថ្វាយបង្គំព្រះចៅអតីការវត្តសឹងសាលវ័នហៅវត្តព្រៃកោដើម្បីសម្បូជាថ្វាយព្រះគ្រឿងធ្វើអំពីមាសតំនឹងប្រហែល 5G ដាក់ទៅក្នុងកុដិដែលជាកន្លែងតម្កល់សារីរកធាតុរបស់ព្រះពុទ្ធនិងគ្រឿងអលង្ការមានតម្លៃផងដែរបន្ទាប់មកព្រះគ្រូចៅអធិការវត្តក៏បានចូលព្រមយកសោទៅឲ្យសាមណេរមួយអង្គព្រះនាមឡុងយុនព្រះជន68ព្រះវស្សាដែលទើបតែមកបួសថ្មីបានរយៈពេល3ខែពេលនោះសាមណេរអង្គនោះក៏បាននាំបុរសម្នាក់នោះដើរទៅកុដិដើម្បីចាក់សោកុដិឲ្យបុរសម្នាក់នោះចូលទៅក្នុងកុដិយកគ្រឿងធ្វើអំពីមាសតម្កល់ 5G ថ្វាយព្រះពេលនោះបុរសខាងលើនោះបានបើកកុដិមើលប្រហែលជា10នាទីក្រោយមកបន្ទាប់ពីតម្កល់ទុកដាក់រួចសាមណេរនិងបុរសនោះក៏បានចេញពីកុដិដោយបានចាក់សោយ៉ាងត្រឹមត្រូវបន្ទាប់មកយកកូនសោកុដិនោះទៅប្រគេនដល់ព្រះគ្រូចៅអធិការវត្តវិញប្រភពដដែលបានឲ្យដឹងបន្តទៀតថាលុះដល់ថ្ងៃទី24ខែកញ្ញាឆ្នាំ2024វេលាម៉ោង 9:15 នាទីមានពុទ្ធបរិស័ទដែលមានសទ្ធាជ្រះថ្លាក្នុងការកសាងនាពេលកន្លងមកបានទៅចូលរួមកាន់បិណ្ឌទី5 2នៅក្នុងវត្តសឹងសារវ័នហៅវត្តព្រៃកោដែលបានសុំការអនុញ្ញាតចូលថ្វាយបង្គំក្នុងកុដិនិងសុំព្រះគ្រូចៅអធិការនិងអាចារ្យគណៈកម្មការវត្តដើម្បីចូលទៅក្នុងកុដិនោះបន្ទាប់មកចៅអធិការបានចាត់តាំងឲ្យលោកថាចន្ទធឿនជាប្រធានគណៈកម្មាធិការចារនាំម្ចាស់សទ្ធាខាងលើចូលទៅហើយបានបើកព្រះកុដិធំមើលស្រាប់តែមានការភ្ញាក់ផ្អើលគ្រប់គ្រប់គ្នាដោយសារតែបាត់មិនឃើញកោដតូចដែលធ្វើអំពីមាសនឹងពេញប្រភពខាងលើបានបញ្ជាក់ឲ្យដឹងបន្ថែមថាខណៈនោះក៏បានទៅទូលប្រាប់ដល់ព្រះគ្រូចៅអធិការវត្តនិងបានរាយការជូនកម្លាំងប៉ុស្តិ៍នគរបាលរដ្ឋបាលលំហាច់ឲ្យជួយអន្តរាគមន៍ឲ្យភ្លាមៗនោះក្រោយពីទទួលបានព័ត៌មាននេះហើយកម្លាំងនគរបាលប៉ុស្តិ៍បានចុះទៅដល់កាន់កន្លែងកើតហេតុហើយបានរាយការទៅកម្លាំងនគរបាលអធិការដ្ឋានស្រុកអង្គស្នូលចុះទៅជួយធ្វើការស្រាវជ្រាវនិងទទួលព
ពបណ្ដឹងពីព្រះចៅអធិការវត្តនគរបាលខាងលើបានធ្វើការស្រាវជ្រាវរហូតកំណត់មុខសញ្ញាបានហើយនៅថ្ងៃទី26ខែកញ្ញាឆ្នាំ2024កម្លាំងនគរបាលស្រុកអង្គស្នូសហការជាមួយកម្លាំងនគរបាលក្រុងតាខ្មៅកម្លាំងនគរបាលស្រុកកណ្ដាលស្ទឹងនិងកម្លាំងការិយាល័យប្រមត្តនកម្រិតស្រាលនៃស្នងការដ្ឋានខេត្តកណ្ដាលព្រមទាំងកម្លាំងនគរបាលស្រុកចង្វារាជធានីភ្នំពេញបានធ្វើការឃាត់ខ្លួនជនសង្ស័យជាចៅខាងលើនោះបានក្រោយពេលឃាត់ខ្លួនជនសង្ស័យឈ្មោះទីឌីណាក់បានសារភាពប្រាប់នគរបាលថាខ្លួនធ្វើសកម្មភាពចំនួន2លើកគឺលើកទី1នៅកន្លងខែកក្កដាឆ្នាំ2024វេលាម៉ោង 7:00 និង 15:00 នាទីព្រឹកខ្លួនបានចូលធ្វើសកម្មភាពលួចរបស់មានតម្លៃនៅក្នុងវត្តចំបក់មានជ័យភូមិស្វាយឧត្តមឃុំសំរោងលើស្រុកអង្គស្នូខេត្តកណ្ដាលពេលនោះលួចបានកោតធ្វើពីមាសមួយនិងចិញ្ចៀនមាសមួយវងហើយបានយកទៅលក់នៅក្នុងផ្សារកាច់ជ្រុងឲ្យទៅឈ្មោះសេងពិសិដ្ឋភេទប្រុសអាយុ41ឆ្នាំជនជាតិខ្មែរមុខរបរលក់ទិញមាសទីលំនៅភូមិព្រៃសំរោងសង្កាត់តាខ្មៅក្រុងតាខ្មៅខេត្តកណ្ដាលដោយលក់បានប្រាក់ចំនួន3,259ដុល្លារចំណែកចិញ្ចៀនមាសយកទៅលក់នៅឯខេត្តសៀមរាបបានប្រាក់ចំនួន130ដុល្លារសរុបទាំងការលក់កោតនិងចិញ្ចៀនបានប្រាក់ចំនួន3,389ដុល្លារជនសង្ស័យបានសារភាពទៀតថាលើកទី2នៅថ្ងៃ15ខែសីហាឆ្នាំ2024វេលាម៉ោង 13:30 នាទីរសៀលខ្លួនបានចូលធ្វើសកម្មភាពលួចនៅក្នុងវត្តកោសឹងសារវ័នហៅវត្តព្រៃកោស្ថិតក្នុងភូមិព្រៃកោឃុំលំហាច់ស្រុកអង្គស្នូខេត្តកណ្ដាលដោយលួចបានកោតធ្វើពីមាសចំនួន2និងបន្តោងខ្សែក1ធ្វើអំពីមាស1ប៉ុន្តែពេលលួចបានដោយមានចិត្តស្រឡាញ់ពេកខ្លួនក៏បានរក្សាទុកកោតទាំង2នៅក្នុងបន្ទប់ជួលរបស់ខ្លួនដើម្បីអុជធូបទៀនគោរពបូជាអស់រយៈពេលមួយសប្តាហ៍ប៉ុន្តែរយៈពេលនោះនៅពេលដេកលក់តែងតែយកសបិនអាក្រក់អាក្រក់ពេកក៏បានសម្រេចចិត្តយកកោតមួយទៅប្រគេនព្រះសង្ឃនៅវត្តសន្លុងស្ថិតក្នុងស្រុកកណ្ដាលស្ទឹងខាត់កណ្ដាលនិងនៅសល់មួយបានយកទៅប្រគេនព្រះសង្ឃនៅវត្តចំបក់មាសសង្កាត់បាក់ខែងខណ្ឌចូលចង្វារាជធានីភ្នំពេញចំណែកឯបន្តោងខ្សែកោតធ្វើអំពីមាសមួយនោះខ្លួនបានយកទៅលក់នៅឯខេត្តសៀមរាបបានប្រាក់ចំនួន280ដុល្លារហើយខ្លួនបានយកប្រាក់ទាំងអស់នោះដើរស៊ីចាយអស់ហើយ